ក្នុងប្រុងប្រយ័ត្នកម្ពុជានឹងបន្តទម្លាក់ផ្លៀងទៅទូតៀងប្រទេសខណៈចាប់ពីថ្ងៃស្អែកនៅตำบลមាត់សមុទ្រនឹងមានខ្ចល់បោកបោខ្លាំងរលកធំធំប្រ빗ទូរទស្សនិកជនក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងនៅព្រឹកថ្ងៃទី11ខែកក្កដានេះថា កម្ពុជាអាចនឹងមានភ្លៀងធ្លាក់ពីតិចតើបង្គួរព្រមទាំងលីឡំទៅដល់ព្រុរ៉ុនទះនិងខកកន្ត្រាក់ពេញមួយសប្តាហ៍បន្តទៀតជាពិសេសតំបន់មាត់សមុទ្រអាចមានភ្លៀងធ្លាក់ខកកន្ត្រាក់និងរលកសមុទ្រខ្ពស់ខ្ពោក្រសួងបានអះអាងថាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែកក្កដាព្រះរាជាណាចក្រកម្ពុជាបន្តទទួលរងឥទ្ធិពលខ្យល់ពីចរលងសម្ពីតទីបចិនបន្តពីនោះចាប់ពីថ្ងៃទី15ខែកក្កដា អាចនឹងតူតួរោងអតិពុលពីច្រលងសម្ពាធទីបថ្មីដែលកើតឡើងក្នុងมหาสមុទ្រប៉ាស៊ីហ្វិក ឆ្នូតហ្វីលីពីនសមុទ្រចិនខាងត្បូងនឹងគំនើនៅខ្យល់មូសុងនិរដីស្ថានភាពបែបនេះនឹងធ្វើឲ្យភ្លៀងនៅតែបន្តធ្លាក់ជាបន្តបន្ទាប់នៅលើផ្ទៃប្រទេសដែលក្នុងនោះតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរិមាពី25ទៅ27អង្សាសេនិងសីតុណ្ហភាពអតិបរិមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅតិចចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែកក្កដា នឹងអាចមានភ្លៀងក្នុងកម្រិត២មធ្យមទៅបង្គួរលីលំទៅដោយផ្កោរន្ទះនឹងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18ធ្វើឲ្យនៅលើផ្ទៃសមុទ្រមានខ្យល់បក់ប่าខ្លាំងនិងរលកសមុទ្រខ្ពស់ពូរីឯតំបន់ទំលៀបកណ្ដាលមានស្ថានភាពអបបរិមាពី23ទៅ25អង្សាសេនិងស្ថានភាពអតិបរិមាមានពី33ទៅ35អង្សាសេដូចឡែកតំបន់គពងរៀបមានស្ថានភាពអបបរិមា ពី22ទៅ24អង្សាសេនិងសេតនៈភាពអតិបរិមាមានពី32ទៅ34អង្សាសេស្ថានភាពបែបនេះនឹងធ្វើឲ្យតម្បន់ទាំងពីរអាចនឹងមានភ្លៀងក្នុងកម្រិតពិតិតទៅបង្គួរលីលំទៅដោយផ្គោរន្ទះនិងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី18ខែកក្កដាផងដែរ អស្រ័យដូចបានជំរាបជូនខាងលើនេះសូមសាធារណជនក៏ដូចជាប្រិមត្តរបស់ SBM ទទួលជ្រាបជាព័ត៌មាននិងបន្តការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុ។